បាទមិនមាននឹមសំណាងបាទសម្រាប់ថ្ងៃទី1ខែ12ឆ្នាំ2025នេះបាទក៏បានធ្វើការពំនាំនៅតម្រុយលេខឆ្នោតយួនសម្រាប់ចែកជូនទៅកាន់លោកយាយលោកតាបងប្អូនពុកម៉ែមីងបាទអឺទាំងអស់គ្នាដែលនិយមលេងទាំងអស់គ្នាមិនថាឆ្នោតយួនថ្មីយួនចាស់ទេគឺយើងមាននៅតម្រុយលេខដើម្បីចែកជូនគ្រប់បាទអឺឆ្នោតតែម្ដងសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងអញ្ចឹងបងប្អូនពុកម៉ែមីមីងបាទអ្នកដែលមិនទាន់បានជួយចុច follow page ចុច like ចុច share ក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ផងហើយសម្រាប់បងប្អូនបាទទាំងអស់គ្នាជួយចុច comment 159ដើម្បីបងប្អូនទទួលបាននូវលាភសំណាងដើមខែធ្នូនេះបាទត្រូវឆ្នោតទាំងអស់គ្នាបាទលុយកាក់ចូលផ្ទះច្រើនច្រើនតែម្ដងបាទបាទអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅបាទសម្រាប់ម៉ោង10កន្លះបាទចំពោះខ្ទង់អូសសូមពុកម៉ែមីងទាំងអស់គ្នាបាទសូមធ្វើការអូសខ្ទង់6បាទនិងសូមធ្វើការអូសខ្ទង់7បាទចំពោះខ្ទង់6សូមធ្វើការបូក6 6 6 7លេង A B C D រីឯខ្ទង់7វិញគឺសូមបងប្អូនលេង74និង76បាទសម្រាប់ធ្វើការផ្សងសំណាងបាទហើយសម្រាប់ពុកម៉ែមីងដែលចង់បានលេខពិសេស VIP បាទគឺឆ្នោតយួនថ្មីយើងមានម៉ោង1កន្លះហើយឆ្នោតយួនចាស់យើងមានម៉ោង4កន្លះពីរម៉ោងហ្នឹងគឺជាម៉ោងល្អល្អសម្រាប់បងប្អូនទាំងអស់គ្នាអាចធ្វើការផ្សងសំណាងបានបាទហើយសម្រាប់អ្នកដែលចង់បានលេខល្អយកទៅធ្វើការផ្សងសំណាងបងប្អូនគ្រាន់តែធ្វើការ chat ចូល page ឬ chat ចូលប្រអប់សារគឺខ្ញុំបាននឹងផ្ដល់ជូននៅលេខតូចពីរគ្រាប់ឲ្យបងប្អូនលេខ4ប៉ុស្តិ៍ A B C D សេវាត្រឹមតែ50000រៀលទេបាទឆ្នោតចេញចំហើយទើបយកសេវាតាមក្រោយបាទបើចេញខុសគឺអត់យកសេវាពីបងប្អូនទេបាទអញ្ចឹងសម្រាប់ម៉ោង6វិញគឺសូមបងប្អូនលេងខ្ទង់10និងខ្ទង់30បាទខ្ទង់10និងខ្ទង់30ចំពោះខ្ទង់10យើងបុក18 19ហើយចំណែកខ្ទង់30វិញគឺសូមបងប្អូនយក32 33បាទសម្រាប់ធ្វើការផ្សងសំណាងអញ្ចឹងពុកម៉ែមីមីងបងប្អូនបាទខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណដែលបានចំណាយពេលវេលាក្នុងការតាមដានតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។